បងប្អូនទាំងអស់គ្នាក៏បានដឹងហើយបានមិនដែរការនិយាយការបញ្ចេញមតិរបស់សម្ដេចតេជោការនិយាយរបស់គាត់ហើយនឹងការទស្សនារបស់សម្ដេចស៊ីមានលក្ខណៈខុសគ្នាខ្ញុំសូមនិយាយថាពេលដែលបងប្អូនស្ដាប់ការថ្លែងការណ៍របស់សម្ដេចតេជោគឺថាពិតជាអស្ចារ្យមែនមែនខ្ញុំទៅប្រសើរលើកជើងគាត់អីណាប៉ុន្តែការនិយាយរបស់គាត់គឺអាចទទួលបានការគ្រប់គ្រងច្រើនណាពីរបៀបនយោបាយរបស់គាត់ហើយនឹងរបៀបជាតិនយោបាយរបស់គាត់ហើយការនយោបាយរបស់សំរងស៊ីខ្ញុំជឿថាគ្មានអ្នកណាគ្រប់គ្រងប្រមាណនេះតកតទៅជាមួយនឹងការនយោបាយរបស់សម្ដេចតេជោគឺគ្មានអ្នកណាមានទេពកោសល្យនយោបាយដូចគាត់ទេគឺពិតជាប្រកែកនយោបាយហើយធ្វើឲ្យមានការគ្រប់គ្រងប៉ុន្តែចំពោះខ្ញុំខ្ញុំជឿថាអ្នកដែលគេអ្នកធ្វើនយោបាយគេយល់ដឹងច្បាស់ពីរបៀបនយោបាយជាតិនិយមដែលធ្វើឲ្យចំណេញនយោបាយសូម្បីតែវៀតណាមក៏ចំណេញនយោបាយដែលតិចតៀនមកលើកម្ពុជារឿងហ្វូណនដែលចូលក្នុងប្រជាតិចូលក្នុងតែចំពោះខ្ញុំខ្ញុំជឿថាវៀតណាមក៏ចំណេញនយោបាយកម្ពុជាក៏ចំណេញនយោបាយរឿងប្រជាតិចូលក្នុងហើយនេះខ្ញុំគ្រាន់តែចង់និយាយថារឿងជាតិនិយមនេះគឺបើសិនជាយើងមិនតាមដានឲ្យបានស្រួលបួលទេគឺអ្នកនយោបាយគេប្រកែកនិយាយណាស់ហើយខ្ញុំមិននិយាយថាគាត់និយាយខុសទេណាខ្ញុំគ្រាន់តែចង់និយាយថាគេប្រកែកនិយាយដូចជាវាចំណេញនយោបាយចំពោះខ្ញុំរឿងប្រជាដៃជោនេះខ្ញុំអត់មានចំទាស់អីទេខ្ញុំគិតថាអាចធ្វើបានគឺល្អហើយប៉ុន្តែគ្រាន់តែចង់និយាយថាចែកបើសិនជាសុសិស្រីនាងបើសិនជាលុយហ្នឹងចិនគេអ្នកចេញលុយចិនជាអ្នកចេញលុយធ្វើហើយខ្មែរយើងឲ្យគេសាងសង់ទៅហើយបន្តមកទៀតយើងបង់សេវាឲ្យគេនៅពេលដែលយើងប្រើប្រាស់បានប្រមាណឆ្នាំយើងបានទទួលប៉ុន្តែបើសិនជារដ្ឋាភិបាលចង់គៀងកងលុយដើម្បីធ្វើប្រជាជនហ្នឹងដោយសម្ដេចតេជោដែលគាត់បានបញ្ញាឲ្យថាគាត់នឹងធ្វើការជាជនហ្នឹងប្រជាជនហ្នឹងឲ្យបានទោះបីជាចិនមិនដាក់លុយក៏ដោយអាហ្នឹងក៏តាមខ្ញុំស្ដាប់ឮសូរណាពួកខ្ញុំអត់បានស្ដាប់ទាំងអស់ទេក៏ទៅតែគៀងកងលុយរបស់ខ្មែរយើងនឹងចូលដើម្បីជិះប្រជិកនឹងឲ្យបានចំពោះខ្ញុំសូមនិយាយថានេះគឺជាសម្ដេចតេជោគាត់ជាមេដឹកនាំគាត់ត្រូវតែសាងសង់មរតកតេជោហ្នឹងហើយអាហ្នឹងគឺដូចរបៀបដូចមរតកតេជោអញ្ចឹងណាដូចជាទុកទៅថ្ងៃក្រោយថាជាស្នាដៃរបស់គាត់មួយស្នាដៃរបស់គាត់មួយដែលបានធ្វើប្រជាជនហ្នឹងតែចំពោះខ្ញុំឯណាខ្ញុំជឿថាបើសិនជាខ្ញុំវិញខ្ញុំអត់ចំណាយលុយទៅធ្វើប្រជាជនហ្នឹងព្រមទេព្រោះអីខ្ញុំជឿថាមាន priority បាទន័យថាអាស័យដែលយើងត្រូវធ្វើមុនណាដែលវាមានសារៈសំខាន់ជាងប្រជាជនហ្នឹងមិនមានប្រឆាំងទេណាមិនមែនមានប្រឆាំងទេខ្ញុំចង់និយាយថាបើសិនជាចិនគេអត់ដាក់លុយមកហើយខ្មែរយើងអ្នកធ្វើតែផ្ទាល់តែត្រូវការចំណាយលុយរាប់ពាន់លានដុល្លារខ្ញុំអត់ទាន់ធ្វើទេអាហ្នឹងខ្ញុំចង់និយាយចឹងប៉ុន្តែចំពោះអ្នកនយោបាយសម្ដេចតេជោគាត់ត្រូវតែធ្វើព្រោះអាហ្នឹងគឺតែជាមរតករបស់គាត់មួយដែលគាត់បានសាងសង់ស្នាដៃរបស់គាត់ចំណុចនេះខ្ញុំចង់ប្រៀបធៀបគឺមិនខុសគ្នាជាមួយនឹងមេដឹកនាំស្ដេចខ្មែរយើងពីដើមមកដែលសាងសង់ដូចអតីតសហសាងសង់អង្គរសាងសង់ស្អីមួយឬមួយក៏ប្រទេសផ្សេងៗទៀតដែលគេធ្វើជាមេដឹកនាំហើយគេសាងសង់ដូចជានៅស្រុកចិនសាងសង់មហាកំពែងសាងសង់មហាព្រៃជីក
សាងសង់អីចឹងទៅគឺជាប្រវត្តិសាស្ត្រមកដល់ប្រវត្តិសាស្ត្រមួយសម្រាប់ប្រទេសជាតិគេហើយសម្រាប់ពិភពលោកដែរប៉ុន្តែបន្ទាប់ពីសាងសង់ហើយប្រទេសជាតិអស់លុយមកប្រទេសជាតិអស់លុយមកនេះជាចំណុចដែលខ្ញុំចង់និយាយហើយខ្ញុំជឿថាយោបល់របស់ខ្ញុំប្រកាសជាគេមិនសុខយល់ស្របជាមួយខ្ញុំច្រើនទេប៉ុន្តែចំពោះខ្ញុំខ្ញុំគ្រាន់តែយល់ឃើញថានេះជាយោបល់របស់ខ្ញុំមួយដែលខ្ញុំយល់ឃើញថាបើសិនជាលុយរបស់យើងខ្ញុំអត់ទាន់សាងសង់អាទាំងនេះខ្ញុំបើសិនជាខ្ញុំខ្ញុំនឹងសាងសង់ស្អីមួយដើម្បីជាផលប្រយោជន៍ពីកសិកម្មរបស់កម្ពុជាឬមួយក៏ស្អីស្អីទៅទៅ Anyway អញ្ចឹងខ្ញុំសូមនិយាយខ្លីៗប៉ុណ្្នឹងទៅចោះដោយសារតែខ្ញុំដើរមករយៈអីហើយវាក្តៅដោយសារតែខ្ញុំដើរក្រោមពន្លឺព្រះអាទិត្យវាក្តៅហើយឥឡូវខ្ញុំជ្រកក្រោមដើមឈើហើយខ្យល់បក់មកវាមានអារម្មណ៍មួយល្អហ្មងគឺល្មមល្មមអញ្ចឹងបានន័យថាដើមឈើពិតជាជួយមែនណាកុំនិយាយថាអត់ជួយណាកម្ដៅដូចគ្នាគ្រាន់តែជ្រកក្រោមដើមឈើមានអារម្មណ៍មួយថាត្រជាក់ហើយមានខ្យល់បក់មកគឺរំភើយដូចជាខ្ញុំចេះតែបារម្ភថាឧទាហរណ៍ថាបើសិនជាយើងនៅក្រោមពន្លឺក្តៅហើយរួចហើយអត់មានខ្យល់សោះស្អាតអូស្ដៅក៏អត់ឃើញអញ្ចឹងសួស្ដីបងដាវីតជិនអរគុណឆ្លើយដែលបានចូលមើលសួស្ដីសុភ័ណ្ឌសួស្ដីញឹមវុធីខ្ញុំមិនមានពាក្យអីនិយាយខ្ញុំគ្រាន់តែបញ្ចេញមតិប៉ុណ្្នឹងឯងហើយចំពោះខ្ញុំជឿថាសៃកដោយខ្ញុំប្រហែលថ្ងៃនេះខ្ញុំបាន share នៅក្នុង timeline របស់ខ្ញុំពីការនិយាយរបស់វិទ្យុ Frank International ដែលគេនិយាយពីបងប្អូនចូលទៅមើលក្នុង timeline ហ្នឹងទៅតាក់ទងទៅជាមួយនឹងរឿងអសសិលដែលមានតាំងពីឆ្នាំ1950ឬមួយក៏ស្អីនោះដែលសរសេរពីបដិវត្តហើយបដិវត្តហ្នឹងគឺចំណងជើងគេហៅ Animal Farm នៅក្នុងហ្នឹង Animal Farm ហើយបងប្អូននឹងចូលទៅបងប្អូននឹងដឹងហើយសភាពការនិងលក្ខណៈនៅក្នុងសភៅហ្នឹងมันខុសគ្នាជាមួយនឹងនយោបាយទូទាំងពិភពលោកដែលនៅក្នុងសីសៃមួយមួយចឹងទៅខ្ញុំមិនចាំបាច់សមរាយឬមួយក៏ធ្វើការសង្ខេបអីច្រើនទេខ្ញុំគ្រាន់តែរេកមែនបានន័យថាផ្ដល់ជាយោបល់មួយថាបងប្អូនចូលទៅស្ដាប់ទៅគេនិយាយប្រហែលជាខ្ទង់8 10នាទី18នាទីពីបដិវត្តមួយដែលគេយកលំនាំនៅក្នុងប្រទេសរុស្ស៊ីនៅក្នុងប្រទេសរុស្ស៊ីដែលធ្វើបដិវត្តទម្លាក់ស្ដេចសាហើយបន្ទាប់មកទៀតអ្នកដែលឡើងមកហើយនឹងការឃោសនាពីលទ្ធិកុម្មុយនីសរបស់ Karl Marx ហើយនឹងការដណ្ដើមអំណាចគ្នារវាងពួកជនបដិវត្តទាំងអស់ហ្នឹងហើយពួកដែលនិយាយដែលគេប្រកែកនិយាយគេប្រកែកឃោសនាអ្នកណាក៏ដូចអ្នកណាដែរគឺគេប្រកែកមែនទែនគេនិយាយអាខុសទៅជាត្រូវជាខុសគេនិយាយការពារគេនិយាយមិនមែននិយាយការពិតទេគឺនិយាយការពារខ្ញុំពេញចិត្តនៅក្នុងនឹងមែនទែនបងប្អូនចូលស្ដាប់ទៅហើយបើសិនជាបងប្អូនអាចអានជាសភៅក៏ល្អដែរគឺបដិវត្តមួយហើយពេលដែលបងប្អូនមើលសភៅនឹងហើយនឹងស្ដាប់អានឹងហើយបងប្អូននឹងអាចប្រៀបធៀបយល់ដឹងពីសម្ដីរបស់អ្នកនយោបាយអញ្ចឹងហើយបានខ្ញុំលើកឡើងពីចំណុចតាំងពីដើមទីមកអ្នកនយោបាយគឺគេប្រកែកណាគេប្រកែកមែនទែនហើយខ្ញុំបាននិយាយតាំងពីដើមទីឯងខ្ញុំពេញចិត្តហើយនឹងការទទួលស្គាល់នៅទេពកោសល្យនៃការនិយាយរបស់សម្ដេចតេជោគឺពិតជាប្រកែកមែនទែនគឺមិនអត់ទេថាក្នុងនៃដឹកនាំពិភពលោកគាត់និយាយគឺថាហើយបទពិសោធន៍របស់គាត់គឺមិនធម្មតាទេបើយើងប្រៀបធៀបអញ្ចឹងហើយបានខ្ញុំចេះតែនិយាយតាំងពីដើមទីមកគាត់មិនមែនជាអ្នកដែលមានសញ្ញាបត្រមកពីសាលាធំធំទេប៉ុន្តែក៏មកប្រាប់ខ្ញុំថាអ្នកដែលមានសញ្ញាបត្រធំធំអាចនិយាយហើយនឹងមានទេពកោសល្យក្នុងការនិយាយដូចគាត់
ដោយសមរង្ស៊ីនិយាយមិនបានពាក់កណ្ដាលគាត់ទេសូម្បីថាសម្ដេចធិបតីក៏មិននិយាយបានដូចគាត់ដែរគឺមិនអាចចឹងហ្មងគឺមិនអាចចឹងហ្មងដូច្នេះប៉ុន្តែខ្ញុំដូចខ្ញុំបាននិយាយចឹងអ្នកនយោបាយកាន់តែប្រកែនិយាយការចំណេញនយោបាយក៏កាន់តែចំណេញនយោបាយអូខេកន្លែងហ្នឹងខ្ញុំសូមបញ្ជាក់ចឹងហើយខ្ញុំអត់មានប្រឆាំងអីទេខ្ញុំគ្រាន់តែបញ្ចប់បញ្ចេញមតិខ្ញុំម្ដងទៀតថាបើសិនជាលុយរបស់ខ្មែរយើងដែលប្រមាណប្រមូលលុយខ្ញុំអត់តាន់ធ្វើប្រជិកនឹងទេតែបើសិនជាចិនគេដាក់លុបវិនិយោគមកដាក់ទុនមកអូខេគេធ្វើអូខេដូចខ្ញុំបាននិយាយពីប្រមាណថ្ងៃមុនចឹងខ្ញុំបាននិយាយឲ្យបើសិនជាខ្ញុំមានលុយខ្លួនឯងផ្ទាល់ខ្ញុំអត់យកលុយរបស់ខ្ញុំទៅវិនិយោគនៅលើប្រជិកនឹងឯងខ្ញុំដាក់លុយខ្ញុំទៅធ្វើកន្លែងផ្សេងដែលអាចបានផលប្រយោជន៍ច្រើនជាងប៉ុន្តែចំពោះប្រទេសខ្មែរយើងត្រូវការប្រជិកហ្នឹងមិនមែនថាមិនត្រូវការទេប៉ុន្តែចំពោះខ្ញុំមើលឃើញថាមិនទាន់មានផលប្រយោជន៍អីដែលត្រូវតែធ្វើអាហ្នឹងមុនធ្វើផ្សេងទៀតអាហ្នឹងខ្ញុំចង់និយាយចឹងណាព្រោះខ្ញុំមើលឃើញថាអាហ្នឹងខ្ញុំខ្ជិលវិញឯងច្រើនណាខ្ញុំខ្ជិលនិយាយច្រើនណាគ្រាន់តែបញ្ចេញមតិប៉ុណ្្នឹងទេហើយមតិរបស់ខ្ញុំគ្រាន់តែជាមតិមួយដែលខ្ញុំយល់ឃើញចឹងមិនប្រកាសថាមតិរបស់ខ្ញុំហ្នឹងមានគេគ្រប់គ្រងឬមិនក៏យល់ឃើញថាខ្ញុំនិយាយត្រូវនោះទេប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយថានេះជាយោបល់របស់ខ្ញុំជាគំនិតរបស់ខ្ញុំហើយអត់មានតែស្ដាប់គំនិតរបស់អ្នកណាឬមួយក៏ស្អីទេខ្ញុំមិនបានចំណាយពេលទៅស្ដាប់យោបល់របស់អ្នកណាច្រើននេះឥឡូវទុកពេលវេលាស្ដាប់ព័ត៌មាននៅអាមេរិកព្រោះខ្ញុំនៅអាមេរិកតែខ្ញុំមិននៅស្រុកខ្មែរព្រោះការនិយាយរបស់ខ្ញុំអត់យល់ច្បាស់ដូចគេទេដោយប្រមាណថ្ងៃមុនហ្នឹងខ្ញុំបាននិយាយពីរឿងក្តៅនៅស្រុកខ្មែរមានអ្នកតវ៉ាជាមួយខ្ញុំមានអ្នកដែលបន្តវ៉ាជាមួយខ្ញុំសពបែបយ៉ាងទាំងអស់ប៉ុន្តែខ្ញុំគ្រាន់តែពេលតែខ្ញុំនិយាយខ្ញុំក៏មិនមែនអត់មានព័ត៌មានដែលខ្ញុំបានដឹងច្បាស់ដែរព្រោះវាមានពិបាកមែនប៉ុន្តែអ្នកដែលគេតវ៉ាជាមួយខ្ញុំគេថាអត់មានអីពិបាកផងសហើយនេះវិញវិញចឹងតែដោយសារតែខ្ញុំថាពិបាកដោយសារតែខ្ញុំរស់នៅបើកម៉ាស៊ីនត្រជាក់បើកម៉ាស៊ីនក្តៅដូច្នេះខ្ញុំឃើញថាពិបាកបាទខ្ញុំយល់ឃើញថាពិបាកអាហ្នឹងខ្ញុំនិយាយថាពិបាកទៅតែបងប្អូនណាយល់ឃើញថាមិនពិបាកទេអាហ្នឹងក៏សាច់តែបងប្អូនដែរសូមស្រីនាងស្រីនាងច្រើនពេកដូចនេះហើយស្រីនាងមួយឈ្មោះនាងស្រីលក្ខណាអូយ៉ាព្រោះថាឲ្យសុំទោសលក្ខណាក៏ឈ្មោះស្រីនាងដែរហើយស្រីនាងនៅសប៉ែក៏គាត់ឈ្មោះស្រីនាងដែរហើយអរគុណច្រើនណាស់ដែលបានចូលមើលខ្ញុំនិយាយខ្លីប៉ុណ្្នឹងទេបងប្អូនណាហើយខ្ញុំសូមនិយាយម្ដងទៀតថាការនិយាយរបស់សម្ដេចតេជោអ្នកណាមួយដែលមិនសារក៏ខ្ញុំមិនដឹងថាគេជាយ៉ាងម៉េចដែរហើយការនិយាយរបស់គាត់ហ្នឹងគឺថាគ្មានពីរហ្មងគ្មានពីរហ្មងពិតជាប្រកែកនិយាយមែនប៉ុន្តែដល់ពេលគាត់ប្រកែកពេកដល់ពេលប្រៀបធៀបទៅជាមួយនឹងសម្ដេចធិបតីសុំទោសហើយសុំទោសហើយបាត់ពិសោធន៍មិនដូចគាត់ទេសញ្ញាបត្រធំមែនតែបាត់ពិសោធន៍មិនដូចគាត់ការនិយាយក៏មិនដូចគាត់អំណាចនៃការសម្លេងក៏មិនដូចគាត់ចប់ប៉ុណ្្នឹងឯងហើយចាំបានហើយដោយគាត់បាននិយាយសូម្បីតែសុនចាន់ថុលចេញមកនិយាយក៏ក្លោមិនដូចគាត់ដែរយល់ទេអាហ្នឹងបានយើងត្រូវតែទទួលស្គាល់ចឹងណាការនិយាយមនុស្សដូចគ្នាការនិយាយទម្រង់ខុសគ្នាឧទាហរណ៍ពាក្យសម្ដីរបស់ខ្ញុំទោះបីតែខ្ញុំនិយាយត្រូវក៏អត់មានទម្រង់ដែរអញ្ចឹងបានន័យថាអ្នកដែលគេមានអំណាចទោះបីតែយ៉ាងណាក៏ដោយសម្ដីរបស់គេគឺថាវាមានទម្រង់ធ្ងន់មែនតើanyway បងប្អូនចិត្តខ្ញុំសូមដាក់ចុះព្រោះខ្ញុំមិនដើរទៅមុខទៀតដោយសារតែកន្លែងខ្លះពេលដែលខ្ញុំដើរទៅវាធ្វើឲ្យដាច់សេវាអញ្ចឹងបានខ្ញុំឈរទៅកន្លែងហ្នឹងមួយហើយមុនហ្នឹងខ្ញុំសូមនិយាយតិចចុះតាក់ទងទៅជាមួយនេះខ្ញុំសូមឲ្យបងប្អូនមើលឃើញពីដែលខ្ញុំ share ដែលពួកនៅអាមេរិកនេះប៉ូលីសនៅអាមេរិកមួយថ្ងៃមួយថ្ងៃប៉ូលីសនៅអាមេរិកតាមពិតមានគ្រោះថ្នាក់ជាងទៅហ៊ាននៅអាមេរិកទៅទៀតដោយសារតែនៅអាមេរិកនេះគឺថាម្នាក់ស្ពាយអាចមានកំភ្លើង
កាន់នៅដៃដាក់នៅក្នុងសក់នៅកន្លែងស្រោមជើងឬមួយក៏សៀតនៅចង្កេះនៅក្នុងឡានបានតាមចិត្តដល់ពេលអញ្ចឹងតលិះមានគ្រោះថ្នាក់មែនទេមានគ្រោះថ្នាក់មែនទេហើយនៅក្នុងនោះខ្ញុំបានShare បងប្អូនចូលទៅមើលនៅចុងក្រោយព្រោះនៅចុងក្រោយគឺដូចក្នុងកុនអញ្ចឹងហើយសំនាងល្អតលិះអាកៀងហ្នឹងវារហ័សហើយដល់ពេលអញ្ចឹងវារបួសតែជើងទេតែអាមួយដែលបាញ់តលិះហ្នឹងងាប់បងប្អូនចូលទៅមើលទៅណាប៉ុន្តែតលិះហ្នឹងនិយាយតាមត្រង់ខ្ញុំអនុត្តតលិះនៅស្រុកអាកៀងនៅពេលដែលមានខ្លះគឺថាឲ្យតែធំមែនទេអ្នកខ្លះវាផ្លន់ឡានរបស់គេហើយដល់ហើយនៅពេលដែលវាយកឡានរបស់គេទៅហើយដល់ហើយវាបែកកង់ឡានប៉ូលីសទៅជួយដូរកង់ឡានវាបន្ទាប់មកវាបាញ់ប៉ូលីសសម្លាប់ចោលទៀតបងប្អូនគិតមើលមនុស្សធន់ធន់ហ្នឹងណាសម្បូរណាស់មិនមែនថានេះទេសម្បូរណាស់នៅសហរដ្ឋអាមេរិកវាមិនអត់ទេដោយសារតែកំភ្លើងវាសម្បូរមែនទេហើយនៅពេលដែលវាមនុស្សខូចក៏វាច្រើនដែរអញ្ចឹងបានន័យថាចំណុចនេះសំងាត់ដែរណាស្រុកខ្មែរយើងអត់ស្ូវមានប្រទេសប៉ូលីសអត់ស្ូវមានកំភ្លើងណាអត់ស្ូវមានកំភ្លើងបើសិនជាមានកំភ្លើងដូចនៅស្រុកនេះវិញអូ my god មិនដឹងយ៉ាងម៉េចទេអញ្ចឹងខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងចុះហើយក៏ខ្ញុំសូមចូលរួមមរណតុកចំពោះទៅហ៊ានខ្មែរដែលស្លាប់អស់ប្រមាណដោយសារតែផ្ទុះក្របនោះហើយការផ្ទុះក្របហ្នឹងក៏មានការគេដែលនិយាយដើម្បីចំណេញនយោបាយដែរខ្ញុំសូមនិយាយថាមនុស្សយើងណានៅពេលដែលមានឱកាសឧទាហរណ៍ថាមានមនុស្សស្លាប់ហើយឲ្យនៅពេលដែលយើងយកចំណេញនយោបាយខ្ញុំគិតឃើញថាការនិយាយដើម្បីចំណេញនយោបាយដោយសារតែមានមនុស្សស្លាប់វាមិនមែនជាការចំណេញនយោបាយទេវាទៅជាអន់ទៅវិញទេខ្ញុំចង់និយាយចឹងដូចខ្ញុំនិយាយចឹងខ្ញុំសូមចូលរួមមរណតុកជាមួយនឹងពួកទាហានដែលបានស្លាប់រឿងដែលផ្ទុះយ៉ាងម៉េចឲ្យយ៉ាងម៉េចខ្ញុំអត់ដឹងទេខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ដឹងចឹងបងចង់អ្នកណានិយាយយ៉ាងម៉េចក៏ដោយប៉ុន្តែខ្ញុំគ្រាន់តែសូមសំណូមពរថាកុំយកជីវិតរបស់មនុស្សដែលបានស្លាប់នឹងយកមកនិយាយដើម្បីកេងចំណេញនយោបាយអញ្ចឹងបានន័យថាបងប្អូនទាំងអស់គ្នាខ្ញុំនៅតែរេខមមិនម្ដងទៀតហើយរេខមមិនម្ដងទៀតពីតាកតូនទៅជាមួយនឹងទៅអានសភៅ Animal Farm ហើយនឹងចូលទៅស្ដាប់ការនិយាយរបស់from international ហ្នឹងដែលគេយកមកនិយាយហើយគេនិយាយប្រហែលជាមួយឆ្នាំមកហើយហើយសភៅហ្នឹងគឺល្បីទូទាំងពិភពលោកហើយបងប្អូននឹងអាចប្រៀបធៀបថារឿងហ្នឹងគឺវាឆ្លុះបញ្ចាំងនៃតត្យភាពពិតរបស់ពិភពលោកតត្យភាពពិតនៃការដណ្ដើមអំណាចគ្នាតត្យភាពពិតនៃការបោកប្រជាជនប្រជាជនទេដែលល្ងង់ទីបំផុតគឺស្លាប់ដោយអត់ដឹងខ្លួនអញ្ចឹងហើយបានខ្ញុំមិនចូលរួមក្នុងការនយោបាយខ្ញុំមិនចូលរួមស្អីទាំងអស់ខ្ញុំសូមមិនហ្នឹងនិយាយទៅវាដាច់ទៀតឈរមកកន្លែងហ្នឹងទៅដាច់ទៀតខ្ញុំសូមនិយាយម្ដងទៀតថាខ្ញុំរីករាយដល់បងប្អូនទៅអានសភៅហ្នឹងហើយបងប្អូនទាំងទីទៅបងប្អូនទាំងអាចដឹងថាអ្នកនយោបាយគេចេះនិយាយយ៉ាងម៉េចគេចំណេញនយោបាយយ៉ាងម៉េចហើយហេតុដូចម្ដេចបានជាខ្ញុំមិនចូលរួមក្នុងការនយោបាយហើយខ្ញុំមិនទៅហើយអើជាមួយអ្នកណាឬមួយក៏ចូលរួមក្នុងការជេរស្ដីអ្នកណានោះទេព្រោះខ្ញុំយល់ឃើញថាវាជាកិច្ចការដែលគ្មានប្រយោជន៍ហើយមួយវិញទៀតខ្ញុំក៏មិនងងទៅធ្វើអាកិច្ចការអស់នឹងដែរខ្ញុំមិនមែនជាមនុស្សឆ្លាតអីទេគ្រាន់តែខ្ញុំចង់និយាយថាខ្ញុំក៏មិនភ្លើទៅធ្វើហើយអើឬមួយក៏ទៅស្ដាប់សម្ដីដែលពួកអ្នកនយោបាយដូចនៅក្នុងសភៅដែលបាននិយាយអញ្ចឹងហើយប្រជាជនខ្មែរអូមែនប្រជាជនខ្មែរប្រជាជនទាំងអស់ទូទាំងពិភពលោកទាំងនៅរុស្ស៊ីឬមួយក៏ប្រទេសណាក៏ដោយសូម្បីតែនៅទូនីស៊ីក៏អញ្ចឹងដែរសិតតែសង្ឃឹមថាក្រោយពីបដិវត្តន៍មកហើយនឹងបានល្អប៉ុន្តែបន្ទាប់ពីនឹងមកគឺអត់ទេកាន់តែធ្ងន់ធ្ងរទៅប្រជាជនកាន់តែវេទនាទៅអញ្ចឹងហើយសភៅនឹងគឺបញ្ជាក់ឆ្លុះបញ្ចាំងពីតត្យភាពពិតនៃស្ថានភាពនយោបាយទូទាំងពិភពលោកគ្រប់ប្រទេសទាំងអស់អញ្ចឹងខ្ញុំសូមរេខមមិនបានន័យថាឲ្យជាយោបល់ផ្ដល់ជាមតិថាបងប្អូនទៅស្ដាប់ហើយទៅមើលទៅហើយបើអាចអានសភៅបានគឺបងប្អូនអានទៅក្នុងសភៅបកប្រែជាខ្មែរគេថា
ពេលនោះមានបដិវត្តន៍មួយរបស់ប៉ែនសុធីដែលចេញតាំងពីឆ្នាំ1970ជាងអាហ្នឹងគឺជា recommendation របស់ខ្ញុំ